มันการตกปรุตกกลองเต่าหายมันการตกตกมนหลายในหายสอกสอกปัจจุบันระลึกตอนเจียประมุกจัดงี้สอกมันการตกคือสอกหายตัวเจียบ้านเอาไว้ไว้ปีขนมลูกนี่ชราอันปนากระดอยสมบัติสัจจะสมบัติเตวโลกพรหมโลกหรือเพียบเจียทิพย์ปฎิขนมไตรภพก็มันประสาโดยกาได้บ้านดังท่าอัตมีนอัตตาตูขลุ่นเยื่อในขนมลูกนี่คือทวีตังประมวยนิเตเติร์กเรศาจัดดาวสัตเตกมเอาจัดทะเลจอกันกุมนัดได้เกิดอัมพีคลุนไอขนมเรื่องเอาไว้มวยลายสัตเตระลึกดังตอนคือเคยมีนตรำตายวิทยจัดดังในอารมณ์ตาปนอจัดโคโดยโกเกาคือประดาวเหมือนบานอารมณ์กรรมกุลพรำโดยสมตูงกาพลิกสัตเตโดยเนียมโกประมาทเวบันดาวไอโกโจซีสันตูงกำปงพามอัดบานสำหรับเมียพอลโดยอัดบานเสาមានសតិដូចអ្នកយាមចាប់គោមកចងវាយព្រះអវាទនៃព្រះសម្មាសម្ពុទ្ធគឺព្រះសោតផ្សេងផ្សេងមានជាអាតអាស័យវិសោបមសោតដូចដំបងវាយគោការអប់រំចិត្តចម្រើនបញ្ញាបីដូចជាការវាយគោឲ្យរៀងសំទូងបានផលល្អគឺដូចការសម្រេចលោកុត្តរធម៌និងបៃតងលេខ35ទំព័រ442បើធ្លុះដាច់ថ្នេរក៏ដេប៉ះទៅមានរោគដំបៅក៏ត្រូវរក្សាចិត្តឈឺត្រូវតែថែដោយកុសលាគឺគ្រប់បញ្ហាមានការដោះស្រាយសួស្តីឆ្នាំថ្មីប្រពៃណីជាតិត្រូវការអ្វីទៀតទើបចិត្តខ្វល់ខ្វាយបានរស់នៅហើយគួរតែរសាយបើចិត្តរីមាយម្តេចមិនភាវនាអរុនសួស្តីផានដីពួរមាសឆ្នាំថ្មីដូរផ្លាស់ភ្លឺច្បាស់ធម្មមាធ្វើបុណ្យមិនខ្ជិលទានសិលភាវនាបើមុខប្រត់គ្នាសូមលាឲ្យហើយបុណ្យឲ្យជួបបានជួយគ្នាទៅតាមគ្រាអស់វាសនាក៏លាគ្នាទៅតាមកម្មរឿងជីវិតគឺពិតជាត្រូវប្រេះស្រាំសាងបញ្ញកម្មប្រចាំចិត្តលាភពជាតិចិត្តត្រូវស្ងប់ទើបគួរគប់បង្អោនយោទីពឹងជ្រោកព្រះត្រៃរតទុកក្នុងចិត្តចិត្តភ្លឺស្វាងសាងទីពឹងនិងថេថាត់អប់រំចិត្តប្រព្រឹត្តធម៌សាងបញ្ញកម្មបើឆាប់ស្លាប់ច្បាប់ធម្មជាតិលាញាតិមតែបើពិតជីវិតនៅ30ឆ្នាំតើថ្ងៃនេះហួងហើយអ្វីហាក់នៅចាំ30ឆ្នាំសាងបញ្ញកម្មលាលោកីលាភូមិឋានមិត្តកល្យាណសន្តានញាតិនៅមានជាតិមិនកើតទៀតប្រាតអវិជ័យបនបានសាងមានឫគល់រតនត្រៃសួគាលៃខ្សែអសវានិពាណងមិនមែនមានតែសក្តិសុខទៅធ្វើឲ្យយើងញញឹមប៉ុណ្ណឹងទេសំបីសក្តិទុកដែលយើងបានប្រឹងប្រែងអត់ធ្មត់អត់ធន់ហើយបានឆ្លងផុតឆ្នាំចាស់មកដល់ឆ្នាំថ្មីនេះក៏បានធ្វើឲ្យយើងញញឹមផងដែរហើយយើងក៏មិនមែននៅតែជាក្មេងតូចនោះឡើយកុំចេះតែប្រកាន់រោគខុសរោគត្រូវអ្វីក្នុងលោកនេះពេកលោកនេះគឺវាដូច្នោះឯងយុត្តិធម៌មាននៅក្នុងបរមត្ថនៃជីវិតយើងហើយស្រេចសម្រាប់ឲ្យយើងស្ងប់ចិត្តកុំចាំបាច់ឲ្យលោកនេះមកតម្រូវចិត្តយើងអីត្រូវអប់រំចិត្តឲ្យត្រូវជាមួយនឹងការពិតនៃលោកនេះទៅវិញដែលការពិតនៃលោកនេះគឺជាការពិតដ៏អស្ចារ្យពិសេសព្រោះព្រះរយៈគ្រប់ព្រះអង្គបានត្រាស់ដឹងហើយផុតទុក្ខទាំងពួងផែនដីនេះមានភ្នំមានជ្រោះនឹងឲ្យរៀបស្មើបានយ៉ាងដូចម្តេចទៅយ៉ាងណាមិញក្នុងលោកនេះតែងវោវឹកដោយរឿងនេះរឿងនោះដូច្នោះឯងកុំចាំទាល់តែលោកនេះស្ងប់សិនសឹមយើងរកសេចក្តីសុខនោះត្រូវអប់រំចិត្តឲ្យបានសុខស្ងប់ដោយខ្លួនឯងឥឡូវនេះតែម្ដងបញ្ហាគ្រប់យ៉ាងត្រូវបញ្ចប់ដោយចិត្តយើងស្ងប់តែបើចិត្តយើងមិនស្ងប់ទេក៏គ្មានសន្តិភាពក្នុងលោកដែរអ្វីអ្វីទាំងអស់ដែលធ្វើឲ្យយើងរីករាយបើមិនបានលះបង់នៅបាបក្នុងចិត្តរបស់យើងទេអ្វីអ្វីទាំងអស់នោះគឺសុទ្ធតែជាគ្រឿងញៀនគ្រឿងស្រវឹងនាំឲ្យវង្វេងនាំឲ្យស្វែងរកនាំឲ្យជាប់ជំពាក់និងនាំឲ្យកើតទុក្ខសោកសៅហើយសៅម៉ងទៀតផងនៅក្នុងពិភពលោកនេះមានតែយើងម្នាក់គត់ដែលជាខ្លួនយើងដូច្នេះយើងនេះក្រណាស់ចាំបាច់ត្រូវតែថែរក្សាឲ្យបានល្អជាទីបំផុតជាប្រយោជន៍ដើម្បីជួយខ្លួនឯងយើងគ្មានវិធីដតីដើម្បីនឹងជួយខ្លួនយើងឲ្យផុតទុក្ខក្រៅអំពីការប្រកបខ្លួនយើងក្នុងបុណ្យកុសលកំណត់ដឹងនាមរូបប្រោបដោយបច្ច័យរហូតបានស្គាល់ខ្លួនឯងនោះឡើយ។